វិធីគ្រប់គ្រងគ្រោះថ្នាក់ប្រកបដោយប្រសិទ្ធភាពដែលលោកអ្នកគួរយល់ដឹងពាក្យថាគ្រោះថ្នាក់មានន័យប្រហាក់ប្រហែលគ្នាទៅនឹងពាក្យថាខូចខាតឬបាត់បង់ព្រោះថាតែពេលណាមានគ្រោះថ្នាក់អ្វីមួយហើយវាតែងតែមានការខូចខាតឬបាត់បង់អ្វីជាមិនខានគ្រោះថ្នាក់អាចកើតមានឡើងចំពោះរូបបុគ្គលម្នាក់ចំពោះស្ថាប័នឬអង្គភាពមួយឬចំពោះសង្គមជាតិទាំងមូលក៏មានយើងនឹងពិនិត្យមើលក្នុងទីនេះអំពីគ្រោះថ្នាក់ចំពោះបុគ្គលសិនខ្មែរយើងជួនកាលយើងឮគេនិយាយថាសយណាស់ឬជីអុនដាក់ខ្លាំងណាស់កំពុងតែក្រហើយស្រាប់តែមានគ្រោះថ្នាក់យ៉ាងនេះយ៉ាងនោះផ្ទួនទួនគ្នាម្ដងហើយម្ដងទៀតធ្វើឲ្យកាន់តែពិបាកទៅពិបាកទៅរោគតែងើបមុខមិនរួចដើម្បីជៀសវាងគ្រោះថ្នាក់គេនាំគ្នាទៅរកលោកស្រោចទឹកឬធ្វើពិធីរំដោះគ្រោះផ្សេងៗតាមពិតទៅគ្រោះថ្នាក់គឺជារឿងធម្មតានៅក្នុងជីវិតរស់នៅទៅហើយប្រៀបបីដូចជាស្រមោលដែលតែងតែកើតអន្ទោលតាមប្រាណអញ្ចឹងប្រពុតលោកប្រដៅថាមានជីវិតគឺមានទុក្ខក៏ប៉ុន្តែបើសិនជាយើងបានគិតឲ្យបានច្រើនបន្តិចអំពីគ្រោះថ្នាក់យើងអាចជៀសវាងវាបានឬបើពុំនោះទេក៏អាចគ្រប់គ្រងវាបានដែរបើនិយាយឲ្យខ្លីទៅមានកត្តាដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ពីរយ៉ាងម្យ៉ាងគឺគ្រោះថ្នាក់ដែលកើតមានឡើងពីកំហុសផ្ទាល់ខ្លួនដោយការធ្វើប្រហែសការមិនបានយកចិត្តទុកដាក់មិនបានប្រុងប្រយ័ត្នឧទាហរណ៍ដូចជាបើកបរលឿនខ្លាំងពេកសប្បាយក្នុងផ្លូវកាមមិនបានគិតដល់ការឆ្លងរោគជាដើមគ្រោះថ្នាក់ដែលកើតចេញពីកត្តាផ្ទាល់ខ្លួននេះអាចចាត់ទុកជាគ្រោះថ្នាក់ដែលអាចដឹងជាមុនបានក៏ប៉ុន្តែគ្រោះថ្នាក់ក៏អាចកើតមានឡើងដោយកត្តាពីខាងក្រៅផងដែរដូចជាយើងបើកបរប្រុងប្រយ័ត្នហើយក៏ប៉ុន្តែគេបើកបរខុសច្បាប់ចរាចរណ៍មកបុកយើងជាដើមគ្រោះថ្នាក់បែបនេះគឺជាគ្រោះថ្នាក់មិនអាចដឹងមុនបានទេជាទូទៅមានវិធី3យ៉ាងដើម្បីគ្រប់គ្រងគ្រោះថ្នាក់ទាំងពីរបែបនេះគឺលុបបំបាត់ជៀសវាងនិងកាត់បន្ថយការលុបបំបាត់ឧទាហរណ៍ដូចជាលុបបំបាត់ជំងឺពេះជាដើមនោះនឹងមិនមានអ្នកកើតជំងឺនេះទេក៏ប៉ុន្តែគ្រោះថ្នាក់ភាគច្រើនមិនអាចលុបបំបាត់បានទេព្រោះដូចបាននិយាយពីខាងលើរួចមកហើយថាជាស្រមោលអន្ទោលតាមប្រាណ2ជៀសវាងដោយមិនអាចលុបបំបាត់បានវិធីដែលល្អគឺត្រូវជៀសវាងគ្រោះថ្នាក់គួរជៀសវាងការកើតអេតដោយមិនរួមភេទជៀសវាងគ្រោះថ្នាក់ចរាចរណ៍ដោយមិនធ្វើដំណើរទៅណាជាដើមក៏ប៉ុន្តែការជៀសវាងខ្លាំងពេកអាចធ្វើឲ្យជីវិតប្រែទៅជាមិនសូវមានន័យទៅវិញការកាត់បន្ថយការណាមិនអាចលុបបំបាត់មិនអាចជៀសវាងបានយើងត្រូវធ្វើយ៉ាងណាកាត់បន្ថយគ្រោះថ្នាក់ឲ្យបានដូចជាកាត់បន្ថយការកាត់អេតដោយរួមភេទដោយសុវត្ថិភាពកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដោយបើកបរប្រុងប្រយ័ត្នជាដើមចំពោះការទៅរកលោកស្រោចទឹកឬធ្វើពិធីកាត់គ្រោះផ្សេងៗខ្ញុំគិតថាដូចជាមិនមានអ្វីទោះខុសទេព្រោះការស្រោចទឹកឬកាត់គ្រោះនេះវាធ្វើឲ្យយើងមានទំនុកចិត្តលើខ្លួនឯងដែលជាហេតុឲ្យមានការប្រុងប្រយ័ត្នអាចជៀសវាងគ្រោះថ្នាក់បានយ៉ាងណាមិញបើសិនជាយើងទើបតែរៀនជិះកង់មិនទាន់ចេះជិះស្ទាត់ទេពេលជិះទៅចេះតែគិតថាប៉ះគេលើហើយហើយមិនយូរមិនឆាប់ក៏បុកគេមែនក៏ប៉ុន្តែដល់ចេះជិះស្ទាត់វាមិនខ្លាចនឹងប៉ះគេទេនោះក៏គ្មានគ្រោះថ្នាក់អ្វីដែរសរុបសេចក្តីមកវិញគឺថាត្រូវដឹងថាគ្រោះថ្នាក់អាចមាននៅជុំវិញខ្លួនយើងគ្រប់ពេលវេលាដូច្នេះត្រូវប្រុង